Chnam nu chnam, hai wei co chnam lam len. Ba chnam ya ni, al pro na kis na.អញ្ចឹងជួយទៅផ្សារបាយសិនទៅរួចហើយចាំយើងទៅហាត់ប្រាណទៅអស់គ្នាបានទេប្រុសអត់ទេម៉ាក់នេះចង់មកផ្សារនេះទិញអីវ៉ាន់ក្រៃលោកបានជួយបងកូនបោះស្គាល់ខ្លះណាស់អស់ប្រមាណដែរហៀអ្នកម៉ាក់ពួកបីជាយើងជួបហើយយើងស្គាល់ដែរថាជាអ្នកណាបងអើយមិនប្រកាសទេណាកូនម៉ែវ៉ាអោះសាច់ឈុំហេកអោះសុភ័ក្រអោះសុភ័ក្រវិញមកយាយអើគឺរីរាល់ហើយគ្រៀនធូរទ្រូងតិចគ្នាជួយត្រីអមកចេះពេលខ្ញុំបាច់ដើមយកប្រហែលគីឡូអ่ะគឺ4គីឡូដកអស់ចាំមកតិចទៅសុភ័ក្រទៅជួយឲ្យសិនអី
sập hai cái bộ mặt bát tân hai con. Bác cắt chỉ khăm em nè đâu hay.
ាណិតដល់គួរអាណិតមែនទេតែការស្នាក់នៅរបស់ឯងច្បាស់ចុះណាលុយថ្លៃឈ្នួលនិងលុយថ្លៃបងពួនផ្លូវគេច្បាស់ណាស់ឯងលុយថ្លៃផ្លូវគឺមិនមានទេហើយលុយថ្លៃក្បាលឯងក៏មានដែរទៅធ្វើការនេះសិនទៅណាចាំពេលត្រឡប់មកវិញដោយសុខភាពយើងនឹងគិតលុយថ្លៃខ្លួនឯងបាទខ្ញុំគ្រាន់តែសួរចង់ដឹងដើម្បីថាថ្លៃចំណាយប្រចាំថ្ងៃនៅផ្ទះនឹងគ្រប់គ្រាន់អត់មិនច្បាស់អារបស់ទៅដឹកទៅនឹងមានរបស់ហាមគាត់នេះច្បាស់អើគឺមានរបស់ដែលគេទៅហាមគាត់ណែយកទៅប្រាទៅណាតែវាដាក់ស្លាប់ហើយបាទកំប្លាច្រើនពេកណាហើយបើសិនជាត្រូវគេចាប់បានយើងនឹងសម្លាប់ឯងចោលហើយវិញខ្ញុំដឹងហើយច្បាស់មិនដឹងហើយបងច្បាស់នេះសុទ្ធតែក្រូចទាំងអស់ច្បាស់ណែកុំឲ្យសស្លាកស្នាមណាយ៉ាងគេសង្ស័យបាទច្បាស់ខ្ញុំដឹងហើយខ្ញុំនឹងដឹកគំនិតហ្នឹងទៅដល់កោដៅដោយសុវត្ថិភាពអញ្ចឹងខ្ញុំនិយាយសិនហើយច្បាស់ខ្ញុំតែសិនហើយច្បាស់គ្រាន់តែដឹកគ្រោចសោះគេសិនទៅពេលពុកត្រឡប់មកវិញពុកនឹងសងលុយឲ្យវិញធ្វើយ៉ាងនេះល្អទេស្ប៉ាវីចាំមួយថ្ងៃពីរថ្ងៃទៀតបងប្រមូលលុយទឹកឲ្យណាអូយមួយថ្ងៃពីរថ្ងៃទៀតបបាក់ចាំណាអូយនេះបើបងមិនចង់ចាំណាបងក៏តកោដើមឈើដើម្បីរងលេងឆ្នោតទៅបើមិនចង់ទេបងតើអង្គុយស្ពះដើមឈើពេលដែលមានផ្កាយកផ្កាវាមករាប់ទៅណែបើមិនចឹងណាបងទៅមើលផ្កាលេខឡានមនុស្សល្បីល្បីដើម្បីយកទៅចាក់ឆ្នោតទៅអាខ្ញុំចិត្តរត់ចង់ទៅទៀតអីហ៎ម៉ែខ្ញុំគិតថាខ្ញុំនឹងទៅរកកម្រៃបន្ថែមចូលផ្ទះយ៉ាងហោចណាស់មួយខែក៏បាន1,500,000ដែរម៉ែល្អអត់ម៉ែ
ហើយចុះវាជាការងារស្អីទៅអាកូនសមុទ្រម៉ារកក្មេងថ្មីដែលអាចមើលថែកូនបានហើយក្មេងនោះហីណាម៉ាមើលទៅរឹកពីបកកែអួតណាទីបំផុតមកទីនេះទៅតែបានសង្ស័យចង់បានលុយនឹងងាស់ខ្លួនអស់ហើយមកទៅតែខ្ញុំមិនត្រូវការអ្នកណាមួយខែខ្ញុំទេណាម៉ាតែម៉ាក់គិតថាម៉ាក់ចង់ឲ្យកូនសាកល្បងមើលស្បែកម្នាក់សិនទៅបើតែយើងពេញចិត្តទេណាថ្ងៃក្រោយយើងជួបជួលក៏បានដែរក្រែងអ្នកម៉ាក់ប្រាប់ថាជាក្មេងមិនមែនជាកលានុបដ្ឋាយិកាធ្វើការក្រៅម៉ោងទេមែននេះចាមិនមែនទេក្មេងម្នាក់នោះធ្លាប់រើសកាបូបលុយមកបានឲ្យផ្សារហើយគេក៏យកទៅប្រគល់ឲ្យនៅប៉ុស្តិ៍ប៉ូលីសចឹងខ្ញុំសាកល្បងមួយចុះប៉ុន្តែបើសិនជាខ្ញុំមិនពេញចិត្តក្មេងម្នាក់មកគុំបន្ទោសខ្ញុំមែនហើយអ្នកម៉ាក់តែខ្ញុំគិតថាបងសង្វត្តប្រកាសជាមិនចូលចិត្តក្មេងម្នាក់នោះទេតែម៉ាក់ជឿជាក់ថាកូនប្រកាសជាចូលចិត្តក្មេងម្នាក់នោះហើយរបស់ឯងដែលចាយវាដែរបើមើលខ្ញុំគិតថាមិនបាច់បើមើលទេទុកចិត្តគ្នាល្អជាងនេះហើយបើមើលខ្ញុំយល់ណាខ្ញុំយល់ថាអារឿងចាយចាយបាយបអស់ស្អីនេះគឺមិនមែនជាចំណេញរបស់ឯងទេហើយមូលហេតុក៏ព្រោះតែឯងចង់ជួយខ្ញុំដែរយ៉ាងណាក៏អរគុណរឿងមួយទៀតគឺខ្ញុំចង់ប្រាប់ថាខ្ញុំឈប់ចូលហត់ជាមួយឯងទៀតហើយແມ່អត់បានទេណាជុំទៅក៏ល្អដែរប្រមោះគេយកច្រឡំថានាងមកចាប់មិត្តភក្តិរបស់គេមកអីអូបានមកណាស់ណោះແມ່អាចថាជុំលេងណាអាយកុំតែជេរអ្ហាអូជុំជេរក៏បានដែរព្រោះថាខូចមុខនាងនេះខ្លាំងណាស់អេអារម្មណ៍ថាដូចជាធុញនឹងជីវិតណាមិនដឹងទេណាគិតគិតទៅគួរអាណិតដល់គួរអាណិតមែនតើហេហេណែចាប់ប្រាក់កុំគិតណាឈប់ខ្ញុំអាចចាប់ប្រាក់អេឈប់សិនជឿខ្ញុំណាគុំតែលោជាមួយនឹងវាអីវាតែងតែលោចឹងហើយប្រហែលជាវាខឹងនឹងដែលនេះមិនឲ្យវាតាក់ទងជាមួយស្វាមីឈួតទេណែតែទោះបីជាយ៉ាងណាក៏ដោយណាយើងនៅចូលហ៊ុនជាមួយនឹងខ្ញុំតែជួបបានទេណាអូចឹងអូណាណែឈប់បថាយអាឡូចត្រាហើយនេះអីមានការអីទេមកទៅអីណែណែឈប់ឈប់ឈប់ណាណែពួកយើងទៅលេងសមុទ្រជាមួយគ្នាបងខ្ញុំទៅលេងសមុទ្រចង់ធ្វើអីទៅធ្វើអីអើយគិតថាវាគ្រាន់តែជាបំណងល្អរបស់ខ្ញុំហើយណាមួយចង់ដើរលេងជាមួយគ្នាណាណាទៅទៅណាខ្ញុំប្រាប់តែមួយម៉ាត់ថាមិនតាំងនេះនេះធូរអើយអត់ខ្ញុំប្រាប់មួយបានណាបប្រាប់មានតានាងខាងទៀតអរប្រយ័ត្នប្រយ័ត្នប្រយ័ត្នណាប្រយ័ត្នបបាតបាត់មកដល់ហើយឯងអត់ខ្លាំងឯង
trong con thuyền của anh mà lại ba bỏ rơi trong con này hả? Này phụ anh, từ thứ bữa tám phan ca để dừng tạm từ. Này, ta từ trang bị chân của sân nào mất. Anh chân rồi nè. Đi nè. Trời ơi. Sao Pha Vi? Nên anh để ban năng lạ mai nhà mình ban thế? Cha tông tông mai liền, hai cho thả đi, hai cho tục tục. Ok. Sao Pha Vi? Đi bỏ lại anh ta đi đi. Sao Pha Vi? Ôi, ba mẹ, ba mẹ thương. Ngay đi dùm mình trả lời na đêm đó. Quá giận xuất mong. Ôi, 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 chân bê tông đôi chiếc rồng